នឹងធ្វើការ review MG ZS ម្ដង តែឈប់អូនថ្ងៃនេះបងក៏មាន MG ZS ដែលធ្វើមក review ដែរតែគាត់ MG ZS បងគឺប្លែកគឺជា MG ZS hybrid ដែលធ្វើទាំងមកដល់ប្រទេសកម្ពុជាយើងថ្មីនេះផងដែរ ពីមុនធ្លាប់តែមាន MG ZS ប្រភេទសាំងសុតឥឡូវបានមកដល់ហើយសូមស្វាគមន៍ការមកដល់របស់រថយន្ត MG ZS hybrid នេះគឺបានមកដល់ប្រទេសកម្ពុជារបស់យើងហើយសម្រាប់រថយន្ត MG ZS hybrid នេះគឺមានលក្ខណៈសំចៃខ្លាំងហើយបើនិយាយពីភាពទំនើបរត់តែទំនើបខ្ពស់ទៀតសម្រាប់រថយន្ត MG ZS hybrid នេះបានបំពាក់ទៅដោយបច្ចេកវិទ្យាទំនើបជាច្រើនដូចជាពាក់មកជាមួយនឹងម៉ាស៊ីន4 1.5 បូកជាមួយនឹងម៉ូទ័រអគ្គិសនីចំនួន1ដំណើរការរបស់វាដូចអាព្រុសអញ្ចឹងភ្ជាប់មកជាមួយនឹងកាមេរ៉ា360និង sensor ជំនួយពេលបើកបរមកជាមួយនឹងប្រអប់លេខអូតូចាមានហ្វ្រាំងដៃ electronic និងត្រៃមុតរហូតដល់13មាន normal eco និង sport កញ្ចក់ក្តោបអូតូកៅអីអូតូម៉ាស៊ីនត្រជាក់ផ្នែកខាងមុខម៉ាស៊ីនត្រជាក់ខាងក្រោយ sensor វាស់សម្ពាធខ្យល់កង់ទាំង4ដំបូលបើកអូតូធំទូលាយប្រព័ន្ធ adaptive cruise control កំណត់ល្បឿនថេរនិងល្បឿនទៅតាមឡានផ្នែកខាងមុខមានប្រព័ន្ធប្រាំង ABS និងប្រព័ន្ធប្រាំងជំនួយជាច្រើនទៀតប្រព័ន្ធប្រាប់ដំណឹងឧបសគ្គផ្នែកខាងក្រោយប្រព័ន្ធចាប់ហ្វ្រាំងអូតូផ្នែកខាងមុខនិងផ្នែកខាងក្រោយមុខងារបន្លែង sport ប៊ូតុង lock និង unlock នៅលើដៃទ្វារទាំងសងខាងប្រព័ន្ធបន្សុទ្ធខ្យល់នៅក្នុងរថយន្តជាពិសេសមានប៊ូតុងសម្រាប់ចុចសេរីកម្ដៅពុកទាំងសងខាងមុខងារចុះចំណាត់អូតូ hole និងប្រព័ន្ធរក្សាគម្លងផ្លូវទាំងនេះគឺជាចំណុចពិសេសរបស់រថយន្ត MG ZS hybrid សំខាន់ងាយស្រួលក្នុងការប្រើប្រាស់ប្រចាំថ្ងៃសម្រាប់តម្លៃត្រឹមតែ30000ស្ដើងទេតាក់ទងមកឥឡូវនេះដើម្បីធ្វើការបោះបោះសាកល្បងជួបជាមួយខ្ញុំមកទាំងពីរនាក់នៅក្នុង showroom អរគុណបាយបាយ